ប្រធានាធិបតីអាមេរិកលោកโจបៃដិននៅថ្ងៃពុធសប្តាហ៍នេះម៉ောင်ណូវាសិនតោនបានប្រកាសពីការដាក់ទណ្ឌកម្មប្រឆាំងមេដឹកនាំយោធាមីយ៉ាន់ម៉ានិងស្នើពួកគេប្រកល់អំណាចឲ្យរដ្ឋភិបាលស៊ីវិលរបស់លោកស្រីអ៊ុនស៊ូជីវិញខណៈបាតកម្មតាវ៉ានៅតែបន្តធ្វើឡើងបើទោះបីជាមានការបង្ក្រាបក៏ដោយនេះបតាមការជិះផ្សាយដីសារប្រមីនសេនអេនៅព្រឹកថ្ងៃព្រហស្បតិ៍ទី11ខែកុម្ភៈឆ្នាំ2021បតាមលោកโจបៃដិនរដ្ឋបាលរបស់លោកបានកំពុងកាត់ផ្តាច់ក្រុមមេដឹកនាំយោធាមីយ៉ាន់ម៉ាមិនឲ្យដកឬចូលទៅ កាន់មូលនិធិប្រមាណ1000លានដុល្លារដែលកម្ពុជាតម្កល់ទុកនៅក្នុងសហរដ្ឋអាមេរិកហើយតនកម្មថ្មីថ្មីបន្ថែមទៀតនឹងត្រូវប្រកាសក្នុងពេលឆាប់ឆាប់នេះលោកបៃដិនបានបន្ថែមដូចនេះថា ជាថ្មីម្ដងទៀតខ្ញុំអំពាវនាវឲ្យយោធាមីយ៉ាន់ម៉ាដោះលែងឋានៈដឹកនាំនយោបាយនិងសកម្មជនប្រជាធិបតេយ្យដែលកំពុងជាប់ឃុំក្នុងនោះរួមមានលោកស្រីសុជីនិងលោកប្រធានាធិបតីវីនមេយិនជាបន្តហើយយោធាមីយ៉ាន់ម៉ាក៏ត្រូវតែប្រគល់អំណាចឲ្យរដ្ឋាភិបាលស៊ីវិលវិញផងដែរក៏បញ្ជាក់ថាទោះជាមានការចោទប្រកាន់ពីអន្តរជាតិក៏ដោយក៏យោធាមីយ៉ាន់ម៉ានៅតែអះអាងពីភាពត្រឹមត្រូវក្នុងការធ្វើរដ្ឋប្រហារដោយថាវាគឺជាការឆ្លើយតបទៅនឹងការបោះឆ្នោតសកលការ២ខែវិច្ឆិកាឆ្នាំ2020ដែលពុះក ចៅថាត្រូវបានលោកបានឡំចំណៃឯក្រមបតកោវិញក៏មិនបានបញ្ជាដកថយនោះដែរខណៈយោធាដាក់ចែងច្បាប់អាញាសឹកនិងបង្ក្រាបលើក្រមបតកោ